នៅក្នុងលិខិតឆ្លើយតបតាមរយៈប្រធានរដ្ឋសភាកាលពីថ្ងៃទី15មករាដែលលោកស្រីតែចាន់មនីទើបបានទទួលការពិភាក្សាលោកហ៊ុនសែនបានបញ្ជាក់ថាចំពោះការអភិវឌ្ឍទំនប់វារីអគ្គិសនីនៅក្នុងតំបន់អរ៉ែងរដ្ឋាភិបាលមិនមានទស្សនៈដាច់ខាតចំពោះបញ្ហាអភិរក្សហើយក៏មិនប្រកាន់នៅទស្សនៈនៃការអភិវឌ្ឍកម្មមុខនោះដែរអ្វីដែលរដ្ឋាភិបាលធ្វើគឺត្រង់ថ្លែងដោយឆ្លុះលុបផលប្រយោជន៍និងការខាត់បង់តាមរយៈការសិក្សាស្
ដែលបានដាក់ទៅការរដ្ឋាភិបាលតាមរយៈប្រធានរដ្ឋសភាកាលពីថ្ងៃទី28ឆ្នាំ2009ក្នុងលិខិតនោះលោកស្រីតែចាមនីបានស្នើរដ្ឋាភិបាលកម្ពុជាធ្វើការអន្តរាគមន៍ទៅកាន់ក្រសួងរដ្ឋាភិបាលដែលជាប់ពាក់ព័ន្ធក្នុងការបញ្ឈប់ការកាប់បំផ្លាញព្រៃឈើនិងជួយអភិរក្សព្រៃសត្វព្រៃនិងពូជត្រីមាសនៅក្នុងតំបន់អារ៉ែងក្នុងខេត្តកោះកុង ហើយក៏បានស្នើបញ្ចុះគម្រោងវារីអគ្គិសនីនិងជួយកែប្រែតំបន់អារ៉ែងឲ្យទៅជាតំបន់អេកូទេសចរណ៍ផងដែរលោកហ៊ុនសែនបានលើកឡើងថារដ្ឋាភិបាលពុំធ្លាប់បានអនុញ្ញាតឲ្យមានការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់អារ៉ែងនោះទេផ្ទុយទៅវិញរដ្ឋាភិបាលបាននឹងកំពុងសហការជាមួយដៃគូអភិវឌ្ឍន៍ដើម្បីការពារធនធានធម្មជាតិនៅក្នុងតំបន់នោះថែមទៀតបើតាមរដ្ឋាភិបាលទំនប់វារីអគ្គិសនីជាអរ៉ែងត្រូវការផ្ទៃដីប្រមា
ដើម្បីបញ្ជាក់ថាគម្រោងសាងសង់ទំនប់វារីអគ្គិសនីនៅក្នុងតំបន់អារ៉ៃក្នុងខេត្តកោះកុងបានផ្ដើមឡើងតាំងពីមុនឆ្នាំ 1996 ហើយបច្ចុប្បន្ននេះក្រុមហ៊ុនចិនឈ្មោះថា Sinohydro ដែលទទួលបានសិទ្ធិអភិវឌ្ឍពីរដ្ឋាភិបាលកំពុងធ្វើការសិក្សានិងវិដំណ័យពីផលប៉ះពាល់នៃការអភិវឌ្ឍនោះ